Thank you.
ដែលព្រះមហាក្សត្រដែលមហាវីរៈក៏ពីសម័យដើមលោកបានកសាងលោកបានបន្សល់ទុកដែរទុកជាស្នាមមរតកដ៏ធំសម្បើម